សួស្តីបង បាទសួស្តី បងបងបងជួយអាចណែនាំឈ្មោះបានទេបង បាទខ្ញុំឈ្មោះវ៉ាន់នៅភូមិស្រះកែវឃុំមលុំស្រុកបរិបូរណ៍ បាទបងមិនដែរបងបន្ទាប់ពីបងបាញ់យូមីកាលីជាមួយនឹងអានវីហើយនឹងមីក្រូស្ត្រង់បង បន្ទាប់ពីបាញ់ឆ្នាំ3មុខនេះមកស្រូវឃើញវាដូចជាមានកម្លាំងចេញឬចេញអីចឹង បាទ វាអាចប្រឹង CG CA បាទបងបងពេលមូលហេតុបងបងពេលតងតបានបាញ់មូលហេតុស្រូវវាចេញការៈបែបម៉េចខ្លះបង កាលពីមិនទាន់បានបាញ់ស្រូវវាល្អិតដើមល្អិតហើយស្លឹកលឿង បាទហើយមិនដែរបងឥឡូវតពីបាញ់ហើយនេះឬបង ឥឡូវបាញ់ហើយឃើញមានរឹសមានដើមដងនេះគល់រៀងឆ្លុះល្អ បាទបងបាញ់បានមួយថ្ងៃបង តង់តិចបាញ់មកដូចជាចូលមួយអាទិត្យហ៎ បាទបងបានបង ថ្ងៃអង្គា ឥឡូវឃើញថាចង់ទៅហើមនេះបងស្រូវ បាទហើម បាទបងសុំមើលដងដាវចង់ប៉ិនប៉ិនមេដៃបង ធំដើមធំគល់ធំល្អ បាទបងអាចទទួលយកបានណាបងណា បាទប៉ុណ្ណេះបាទផលគួរសម បាទបងបាទអរគុណច្រើនបង បាទបាទ